Ukraine អាចនឹងទទួលបានយន្តហោះចម្បាំង F16 ពីប្រទេសរូម៉ានីមុនគី គណៈប្រតិភពនอร์វេសម្រេចលក់យន្តហោះប្រភេទនេះ32គ្រឿងទៅឲ្យរូម៉ានីសហរដ្ឋអាមេរិករដ្ឋាភិបាលរបស់លោកជូបៃដិនបានអនុញ្ញាតឲ្យប្រទេសនอร์វេលក់យន្តហោះ S16 Falcon ជាយន្តហោះប្រតិកម្មរ හ សទៅឲ្យប្រទេសរូម៉ានីដែលរូម៉ានីបានដាក់ពាក្យស្នើទិញយន្តហោះពីប្រទេសនอร์វេនេះគឺការ២ឆ្នាំទៅមុនរូម៉ានីជាប្រទេសមួយ នៃសមាជិកអង្គការ NATO មានព្រំដែនជាប់នឹងប្រទេសអ៊ុយក្រែនផងដែរប្រទេសនេះ បានចុះហត្ថលេខាក្នុងកិច្ចសន្យាមួយជាមួយនឹងប្រទេស North West ដើម្បីទិញយន្តហោះ F-16 Falcon ជាយន្តហោះប្រតិកម្មរ හ ាសរបស់សារដ្ឋអាមេរិកក្នុងចំនួន32គ្រឿងដែរប្រទេស Romania ត្រូវចំណាយថវិកាដល់ទៅ418លានដុល្លារសារដ្ឋអាមេរិកយន្តហោះនេះមុននឹងធ្លាក់នៅក្នុងដៃនៃប្រទេស Romania គឺត្រូវសន្យាថាមានដំណើរការល្អ ជាមួយនឹងការមានការថែទាំក្រុមបំលាស់និងដោះដូរក្រុមបំលាស់រួចរាល់ហើយមុននឹងបញ្ជូនទៅឲ្យរូម៉ានីថ្ងៃថ្ងៃនេះប្រទេសណតវេស្បានសម្រេចថាខ្លួនគីកំពុងតែពិចារណាថាត្រូវតែលោកយន្តហោះប្រភេទនេះទៅឲ្យរូម៉ានីប៉ុន្តែណតវេស្មិនបានសម្រេចថានឹងបញ្ជូនយន្តហោះប្រភេទនេះទៅឲ្យអ៊ុយក្រែនផ្ទាល់នោះទីរូម៉ានីដែលមានតែយន្តហោះមួយ 21សម័យសហភាពសូវៀតប្រើប្រាស់នៅលើទឹកដីរបស់ខ្លួនតែប៉ុណ្ណោះហើយភ ieck ចរើនយន្តហោះនេះត្រូវបានប្រទេសរូម៉ានី ប្រគល់ទៅឲ្យអ៊ុយក្រែនទៀតផងឥឡូវនេះរូម៉ានីប្រកាសថាខ្លួនគីត្រូវការយន្តហោះ S16 ដើម្បីប្រើប្រាស់នៅក្នុងដៃរបស់ខ្លួនផងហើយអាចនឹងបញ្ជូនយន្តហោះនេះទៅឲ្យអ៊ុយក្រែនក្នុងចំនួនណាមួយដែលអាចធ្វើទៅបានចំណែកឯប្រទេស Norway ប្រកាសថាការដោះដូរឬការបញ្ចេញយន្តហោះ S16 របស់សាររដ្ឋអាមេរិកដែលជាស៊េរីចំនួនក្រិចនោះទៅឲ្យប្រទេសរូម៉ានីវាជាសិទ្ធិរបស់ប្រទេសនេះបាទយកទៅឲ្យ ប <mí> ្រទេសអ៊ុយក្រែនក៏ដោយនឹងគឺជាសិក្ដីសម្ដែងរបស់ប្រទេសមួយនេះប៉ុន្តែសម្រាប់ Northwest ដែលលក់យន្តហោះ S16 ដល់ទៅ32គ្រឿងទៅរូម៉ានីដូចជាប្រទេសនេះនឹងត្រូវដោះដូរមកវិញជាមួយនឹងការទិញយន្តហោះ S35 របស់ក្រុមហ៊ុនអាមេរិកប្រទេសអ៊ុយក្រែនប្រធានាធិបតីរបស់ប្រទេសនេះតែងតែទទូចថាអ៊ុយក្រែនត្រូវការយន្តហោះ S16 យ៉ាងតិច100គ្រឿងនៅពេលនេះជាបន្តដើម្បីប្រើប្រាស់នៅលើទឹកដីនៃសមរភូមិរបស់ខ្លួនក្នុងការដៃអ៊ុយក្រែន កំពុងបើកការវិលប្រហារក្រុមដោះទឹកដីពីរុស្ស៊ីមកវិញអ៊ុយក្រែនប្រកាសថាការដែលខ្លួនគេត្រូវការយន្តហោះប្រភេទនេះព្រោះកន្លងមកនេះនឹងពេលបច្ចុប្បន្ននេះអ៊ុយក្រែនមានយន្តហោះប្រើប្រាស់ជាមួយនឹងចម្បាំងរបស់ប្រទីរុស្ស៊ីនោះមានតែយន្តហោះសម័យសហភាពសូវៀតតែប៉ុណ្ណោះប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky ថ្លែងថាយន្តហោះ F16 នៅពេលដែលអ្នកបើកបော်របស់អ៊ុយក្រែនបើកបော်ស្ទាត់ជំនាញហើយនោះគឺកងទ័ពអាកាសរបស់អ៊ុយក្រែនគួរតែទទួលបានការប្រ ប្រយ័ត្នយន្តហោះនេះជាបន្តក្នុងស្ថានភាពបច្ចុប្បន្ននេះបែបនេះក្តីសម្រាប់ប្រទេសนอก Wes បើទូជាលក់យន្តហោះចំនួន32គ្រឿងទៅឲ្យរូម៉ានីនោះគឺប្រទេសនេះយ៉ាងហោចណាស់ក៏នៅសល់យន្តហោះ25គ្រឿងទៀតផងគឺប្រភេទ S16 នេះរូម៉ានីប្រកាសថាខ្លួនគីមានយន្តហោះ S16 ស៊េរី S នេះគឺចំនួន57គ្រឿងប្រទេសនៅអឺរ៉ុបជាសមាជិកអង្គការ NATO បានឈានដល់ការព្រមព្រៀងគ្នាថានឹងបញ្ចូល យន្តហោះ S16 របស់សាររដ្ឋអាមេរិកនេះទោះយន្តហោះចំនួនណាក៏ដោយគឺត្រូវតែបញ្ជូនទៅអ៊ុយក្រែនប្រទេសណាចេញមកគេសម្រាប់ថានឹងបញ្ជូនយន្តហោះ S16 ទៅអ៊ុយក្រែននោះគឺគីងប្រទេសហូឡង់ប្រទេសប៊ែលហ្សិកនិងប្រទេសអង់គ្លេសតែចុងក្រោយនេះស្រាប់តែសេចក្តីរីការរបស់ sapormien getget.com បានចប់ខ្សែថារូម៉ានី ខ្លាច់ជាប្រទេសទី1ដែលមើលទៅត្រូវបញ្ជូនយន្តហោះ S16 ដែលទិញពីប្រទេសណອກវេនោះទៅឲ្យអ៊ុយក្រែនចំណែកឯប្រទេសបារាំងក៏ពិចារណានឹងបញ្ជូនយន្តហោះរបស់ខ្លួនទៅឲ្យអ៊ុយក្រែន ផងដែរប៉ុន្តែបារាំងមិនបានប្រកាសថាតើយន្តហោះប្រភេទណានឹងទៅឲ្យអ៊ុយក្រែននោះទីយ៉ាងនេះក្ដីទីក្រុងប៉ារីសនៅតែថិតក្នុងផ្លូវស្ទាក់ស្ទើរនៅឡើយទីក្នុងការបញ្ជូនយន្តហោះប្រភេទនេះនៅគណៈដែរប្រទេសមាអាណាចមួយនេះកំពុងតែរងចាំមើលប្រទេសផ្សេងៗទីថាតើត្រូវសម្រាប់បញ្ជូនយន្តហោះជីវបន្ទាន់ទៅឲ្យអ៊ុយក្រែនឬយ៉ាងណានោះជាមួយគ្នានេះសហរដ្ឋអាមេរិក ដៃទីប្រទេសផលិតយន្តហោះ S16 នោះរដ្ឋាការរបស់លោកចូវបៃដិនបានប្រកាសឲ្យថាសហរដ្ឋអាមេរិកក៏នឹងបញ្ជូនយន្តហោះ S16 នេះទៅឲ្យអ៊ុយក្រែនផងដែរនៅពេលណាដែរស្ថានភាពចាំបាច់បំផុតនោះសហរដ្ឋអាមេរិកបានប្រកាសថាខ្លួននឹងមិនចាំទាស់ចំពោះប្រទេសសហព័ន្និ뭇ណាដែលត្រូវបញ្ជូន S16 ទៅឲ្យអ៊ុយក្រែននោះទីក្នុងកិច្ចបញ្ជុំរដ្ឋមន្ត្រីការពីជាតិ50ប្រទេសដែលបានបញ្ជុំគ្នាថ្ថ្វៃថ្ថៃនេះនៅលើទឹកដីនៃប្រទេសអលបងនោះពូ គេបានមើលមតិគ្នាចិញ្ចច្រើនក្នុងការបង្កើតជំនួយយោធាថែមទៀតទៅឲ្យអ៊ុយក្រែននៅក្នុងនោះមិនថាឡើយប្រទេសក្នុងសមាជិក NATO នោះទី3ប្រទេសនៅក្រៅសមាជិក NATO ក៏ចូលរួមផ្តល់ជំនួយសព្វីវុធនិងជំនួយផ្សេងផ្សេងទៀតទៅឲ្យអ៊ុយក្រែនប្រទេសជប៉ុនថ្មីថ្មីនេះបានប្រកាសផ្តល់ជំនួយយានចំបាំងរហូតដល់ទៅ100គ្រឿង ទៅឲ្យអ៊ុយក្រែនជាមួយនឹងការប្រកាសទទួលជាបាកងតបអ៊ុយក្រែនដែលរងរបួសនៅក្នុងសមរភូមិដឹកយកទៅព្យាបាលនៅលើទឹកដីនៃប្រទេសជប៉ុនទីតផងចំណែកឯក ਰੇ ខាំងត្បូងបានប្រកាសផ្ដល់ជំនួយក្របកំភ្លើងធំ រាប់ពាន់គ្រាប់ទៅឲ្យអ៊ុយក្រែនប៉ុន្តែកូរ៉េខាងត្បូងមិនបានបញ្ជូនគ្រាប់កំភ្លើងធំទាំងនោះផ្ទាល់ទៅឲ្យអ៊ុយក្រែននោះទេគឺត្រូវបញ្ជូនតាមរយៈប្រទេសទី3ទាំងឡាយណាដែលទីញគ្រាប់កំភ្លើងធំនោះពីអ៊ុយក្រែនសាររដ្ឋអាមេរិកចិញ្ចឹមកេរក្នុងការទីញគ្រាប់កំភ្លើងធំពីកូរ៉េខាងត្បូងដែលមកដល់ពេលនេះតាមដំណឹងមកថាកូរ៉េខាងត្បូងបានលក់គ្រាប់កំភ្លើងធំទៅឲ្យអាមេរិក ហើយអាមេរិកបញ្ជូនទៅឲ្យអ៊ុយក្រែននោះគឺមានរថដល់ទៅ50ម៉ឺនគ្រាប់ឯណោះដំណាក់ការចុងក្រោយនេះជាដំណាក់ការដៃអ៊ុយក្រែនបើកការវាយប៉ដើម្បីរំដោះទឹកដីពីរុស្ស៊ីមកវិញការវាយប៉នេះត្រូវបាន ចាប់ផ្ដើមជាផ្លូវការកាលពីថ្ងៃទី10មិថុនាជាមួយនឹងការប្រកាសរបស់ប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelenskyy លោក Zelenskyy បានថ្លែងនៅក្នុងចំពោះមុខអ្នកសារព័ត៌មានគឺក្រុយបន្តិចដែលលោកបានចេញពីចំនួនជាមួយនឹងនាយករដ្ឋមន្ត្រីនៃប្រទេសកាណាដា Justin Trudeau ដែលបានធ្វើទស្សនកិច្ច អ្នកទីក្រុងគៀវហើយបានជួបលោក Zelensky ជាថ្មីម្ដងទៀតនោះកាលពីថ្ងៃទី10មិថុនាក្នុងជំនួបនោះហើយដែលលោក Zelensky ប្រាប់ទៅនាយករដ្ឋមន្ត្រីនៃប្រទេសកាណារាថាការចាប់ដាវវិបោកដើម្បីរំដោះទឹកដីអ៊ុយក្រែនពីរុស្ស៊ីវិញគឺប្រកាសជាផ្លូវការឲ្យនៅថ្ងៃទី10មិថុនានោះបានប្រាប់អ្នកសាព័ត៌មានថា ការវិភាគគំ pon តែមានភាពជឿនលឿនរបស់កងទ័ពអ៊ុយក្រែនលើសមរភូមិជាច្រើននៅភាគខាងត្បូងនិងភាគខាងកើតប្រទេសតែលោកពិតដូចថាអ៊ុយក្រែនត្រូវការសកម្មភាពជាច្រើនទៀតរបស់ពួកប្រចាំប្រទេសគឺក្នុងនោះអ៊ុយក្រែនត្រូវការចាំបាច់បំផុតគឺយន្តហោះ F16 នេះរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនបានប្រកាសថាដំណាក់ការដំឡើងអ៊ុយក្រែនសង្ឃឹមថា នឹងទទួលបានយន្តハស S16 យ៉ាងតិច100គ្រឿងក្នុងពេលដែលអ៊ុយក្រែនត្រូវបើកប្រណបកម្មវិបបដើម្បីរំដោះទឹកដីពីរុស្ស៊ីបង្វិញនេះទោះជាយ៉ាងនេះក្ដីអ្នកជំនាញមើលឃើញថាទោះជាអ៊ុយក្រែនមានយន្តハសទំនើបទំនើប ដឹកនេះក្តីចំនួន100គ្រឿងគឺមិនអាចប្រៀបធៀបជាមួយនឹងរុស្ស៊ីបាននោះទេរុស្ស៊ីមានយន្តហោះរហូតដល់ទៅជាង4200គ្រឿងឯណោះតែគណៈនេះរុស្ស៊ីត្រូវបានអ៊ុយក្រែនអ้างថាបានបាញ់ធ្លាក់យន្តហោះរបស់រុស្ស៊ីជាង310គ្រឿងចំណែករុស្ស៊ីនៅវិញក៏អះអាងថាបានបាញ់ធ្លាក់យន្តហោះរបស់អ៊ុយក្រែនរាប់រយគ្រឿងដោយគ្រាផង់ដែរបន្ទាប់ពីនេះសង្គ្រាម ចូលដល់ខែកទី16ហើយវិជាសង្គ្រាមនៃមហាអំណាចមួយលើកតបរពឹត100000000អ្នកលុកលុយដើម្បីផ្តួលរំលំរដ្ឋាភិបាលមួយដែលជាប់នឹងរបងផ្ទះរបស់ខ្លួនគឺប្រទេសអ៊ុយក្រែន